សួស្តីបងប្អូននៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀប install Windows 10នៅលើ MacBook Pro ដែលប្រើប្រាស់នៅ Bootcamp Assistant កាលពីមុនគេប្រើប្រាស់ Flashboot ដើម្បីធ្វើការ install ប៉ុន្តែសម្រាប់ version ក្រោយនេះគឺបងប្អូនគ្រាន់តែ download នៅ Windows 10ដែលជាប្រភេទ file SO មកគឺអាចធ្វើការ install បានហើយសូមបងប្អូនបើក browser មួយមកដើម្បីធ្វើការទៅ download នៅ Windows 10បងប្អូនវាយពាក្យថា Windows 10Intel នេះនៅផ្នែកទី2នេះគឺ Windows 10 ISO file អញ្ចឹងបងប្អូនចុចคลิกលើវាមកដើម្បីធ្វើការ download នេះនៅកន្លែងនេះគឺ select edition នេះបងប្អូនជ្រើសរើសយក Windows 10បន្ទាប់មកទៀតបងប្អូនចុចលើពាក្យ confirmហើយនឹងកន្លែង choose one នេះសូមបងប្អូនជ្រើសរើសយកភាសារបស់វាមកអាចជ្រើសរើសយកភាសាអង់គ្លេសនេះមកបន្តមកទៀតបងប្អូនចុចយកពាក្យ confirm ទៀតនៅត្រង់ចំណុចនេះគឺតកតងទៅនឹងកុំព្យូទ័ររបស់បងប្អូនថាតើកុំព្យូទ័របងប្អូនជាប្រភេទ32 bit ឬក៏64 bit បើសិនជាកុំព្យូទ័របងប្អូនជាប្រភេទ32 bit សូមធ្វើការ download ខាងលើបើសិនជាកុំព្យូទ័ររបស់បងប្អូនជាប្រភេទ64 bit សូមធ្វើការ download ខាងក្រោមប៉ុន្តែសូមខ្ញុំសូមមិនធ្វើការ download ឯសារតែខ្ញុំបាន download វាម្ដងរួចទៅហើយអញ្ចឹងយើងបិទវាសិនមកយើងចាប់ផ្ដើមទៅធ្វើការ install Windows 10នៅលើ Bootcamp Assistant ទាំងអស់គ្នាអញ្ចឹងដំបូងយើងចូលទៅបើកនៅ Bootcamp Assistant ជាមុនសិនមកនេះ Bootcamp Assistant ចុចបើកវាមកបន្តមកទៀតបងប្អូនចុចយកពាក្យថា Continue នេះវានឹងលោតទាំងនេះឲ្យអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលយើងចែក Space សម្រាប់ Windows និង macOS របស់យើងអញ្ចឹងបើសិនជាយើងចង់ចែកវាយើងគ្រាន់តែចុចនៅកន្លែងនេះមកចុចមកជាប់មកទាញវាមកហើយវានឹងរួតចំនួនទំហំ space ឲ្យយើងអញ្ចឹងគឺខ្ញុំសូមយកចំនួននេះគឺ window នេះគឺវាខ្ញុំសូមយកចំនួន 130G ខ្ញុំអូវា 130G 131G អញ្ចឹង macOS របស់ខ្ញុំខ្ញុំប្រើវាចំនួន 119GB បន្ទាប់ពីបងប្អូនចែកត្រាយទៅតាមចំនួនចិត្តបងប្អូនចង់ប្រើហើយបងប្អូនសូមចុចជ្រើសពាក្យ install បន្តមកទៀតរងចាំដល់វាដើរបានពេញបន្ទាប់ពីវា download ចិត្តពេញវានឹងទាមទារឲ្យបងប្អូននៅបញ្ចូលនៅ password computer របស់បងប្អូនយើងវា password របស់យើងមកនៅត្រង់ចំណុចនេះដែរបើសិនជា computer របស់បងប្អូនប្រើប្រាស់នៅscan កញ្ចៃដៃក៏អាច scan កញ្ចៃដៃចំនួនបានដែរនេះនៅត្រង់ចំណុចនេះទី1គឺ language to install នេះគឺ English ត្រឹមត្រូវហើយមួយទៀតគឺ theme and current format អញ្ចឹងកន្លែងនេះ English ក៏ត្រឹមត្រូវដែរ keyboardក៏ US ក៏ត្រឹមត្រូវដែរបន្តមកទៀតយើងចុច Generate មកហើយចំពោះនៅកន្លែងនេះវិញបើសិនជាបងប្អូនមាននៅproduct key បងប្អូនអាចវាយដាក់បញ្ចូលបានបើសិនជាបងប្អូនអត់មានទេបងប្អូនជ្រើសយកពាក្យថា I don't have product key ចុចលើវាមកបន្តមកទៀតនៅត្រង់ចំណុចនេះខ្ញុំសូមឲ្យបងប្អូនជ្រើសរើសយក Windows 10 Pro ព្រោះថាវាមានលក្ខណៈងាយស្រួលប្រើប្រាស់ជាង Windows ផ្សេងផ្សេងទៀតអញ្ចឹងយើងចុចលើពាក្យ Windows 10 Pro មកបន្តមកទៀតបងប្អូនចុចពាក្យ Next នៅត្រង់កន្លែងនេះបងប្អូនចុច Tick នៅកន្លែងនេះមក I accept the license term បន្តមកទៀតបងប្អូនចុចពាក្យ Next ទៀតសូមបងប្អូនរង់ចាំរហូតដល់វាដាក់ពេញបន្ទាប់ពីវាដំណើរការដែលខ្លួនឯងរួចរាល់ទៅហើយវានឹងលោតមកដល់កន្លែងនេះអញ្ចឹងនៅត្រង់ចំណុចនេះគឺ
វាលោតយូណៃតេដស្ទេតត្រូវហើយបងប្អូនគ្រាន់តែចុចជាប់ពាក្យចេះកន្លែងនេះវាលោតជា US ត្រឹមត្រូវហើយបងប្អូនគ្រាន់តែចុចជាប់ពាក្យចេះទៀតអញ្ចឹងកន្លែងនេះបងប្អូនអាចចុច skip សិនក៏បានឬមួយក៏ add add second keyboard ក៏បានដែរកន្លែងនេះបងប្អូនជ្រើសយក Cambodia មកបន្តមកទៀតបងប្អូនចុច next ហើយនៅត្រង់កន្លែងនេះសូមបងប្អូនចុចយកនៅខាងក្រោមខ្មែរ Nida ចុចនៅខាងក្រោមនេះមកបន្តមកទៀតចុចយកពាក្យ add layout បន្តមកទៀតកន្លែងនេះបងប្អូនចុចយកពាក្យ skip ហើយបងប្អូនចុចយកពាក្យ no នៅត្រង់កន្លែងនេះគឺវានឹងទាមទារឲ្យបងប្អូនដាក់នៅឈ្មោះរបស់ window របស់បងប្អូនអញ្ចឹងខ្ញុំសូមដាក់ពាក្យថា window window 10បន្តមកទៀតបងប្អូនចុចយកពាក្យ next មកនៅត្រង់កន្លែងនេះគឺវាទាមទារឲ្យបងប្អូនដាក់នៅ password ប៉ុន្តែបងប្អូនមិនចង់ដាក់ទេបងប្អូនគ្រាន់តែចុចយកពាក្យ next ទៅបន្តមកទៀតបងប្អូនជ្រើសរើសយកពាក្យ accept បន្តមកទៀតបងប្អូនជ្រើសរើសយក yes បន្តមកទៀតបងប្អូនជ្រើសរើសយក accept បន្តពីវាដំណើរការដែលខ្លួនឯងរួចរាល់ទៅហើយវានឹងលោតនៅចំណុចនេះឲ្យអញ្ចឹងនៅត្រង់ចំណុចនេះបងប្អូនគ្រាន់តែចុចជាប់ពាក្យ next មកបន្តមកទៀតបងប្អូនជ្រើសយកនេះកន្លងពងមូលខាងលើនេះ accept the term the license agreement បន្តមកទៀតបងប្អូនចុចជាប់ពាក្យ install សូមរង់ចាំរហូតដល់វាដាក់ពេញនេះបន្តពីវាដំណើរការរួចរាល់ហើយបងប្អូនចុចជាប់ពាក្យ finish បន្តមកបងប្អូននឹងទទួលបាននៅ window មួយដែលអាចប្រើប្រាស់បានធម្មតាអញ្ចឹងបន្តមកទៀតបងប្អូនត្រូវធ្វើការ connect នៅ Wi-Fi ដើម្បីធ្វើការ update នៅ driver មួយចំនួនអញ្ចឹងបងប្អូនចូលទៅលើ start menu រួចស្វែងរកពាក្យថា Apple software update សូមបងប្អូនធ្វើការរង់ចាំបន្តិចនេះវានឹងលោតឲ្យបងប្អូនធ្វើការ install ប៉ុន្តែវាបានលោតទាំងប្រភេទឲ្យខ្ញុំដែលសារតែខ្ញុំបានធ្វើការ install វាម្ដងរួចទៅហើយបើសិនជាបងប្អូនមិនទាន់ធ្វើការ install ទេសូមបងប្អូនចុចទៅលើផ្ទាំង install នេះមកឬហើយចុច click ចុច fix sorry បន្តមកទៀតយើងចូលទៅឆែកមើល window របស់យើងទាំងអស់គ្នាចុច setting នេះមកវាស្វែងរកពាក្យថា update and securityនេះបើសិនជាបងប្អូនធ្វើការអាប់ដេតរួចរាល់ហើយវានឹងលោតបែបនេះឲ្យអញ្ចឹងបញ្ជាក់ថាយើងបានធ្វើការអាប់ដេតនៅ driver របស់យើងរួចហើយអញ្ចឹងបន្តមកទៀតយើងត្រូវទៅធ្វើការ activate window របស់យើងដើម្បីឲ្យ window របស់យើងធ្វើការបានពេញលេញអញ្ចឹងនេះ window របស់យើងគឺមិនទាន់បានធ្វើការ activate នៅឡើយទេអញ្ចឹងគឺយើងចាប់ផ្ដើមទៅធ្វើការ activate window របស់យើងទាំងអស់គ្នាដំបូងបងប្អូនចុចទៅលើ browser មួយមករួចបងប្អូនវាពាក្យថា appnee.com បន្តមកទៀតបងប្អូនចុចធីកមួយមករួចហើយត្រូវ select ជាមួយនឹងរូបភាពដែលគេសួរអញ្ចឹងនៅកន្លែងនេះគេសួរ traffic line អញ្ចឹងបងប្អូនចុច select តែរូបភាពណាដែលមាន traffic ទៅគឺបានហើយចុច select មួយមកបន្តមកទៀតបងប្អូនចុច verifyនេះវាលោតឲ្យហើយអញ្ចឹងនៅកន្លែង search នេះគឺបងប្អូនវាពាក្យថា KMS នេះនៅផ្នែកខាងលើគេនេះគឺជាកម្មវិធីសម្រាប់ activate window របស់យើងហើយអញ្ចឹងបងប្អូនចុច click លើវាមកដើម្បីចូលទៅ download
បន្តទៅទៀតបងប្អូនទាញវាចុះក្រោមដើម្បីធ្វើការដោនឡូតនេះវាដោនឡូតដែលមានពណ៌បៃតងនេះបងប្អូនចុចคลิกលើវាមួយមកបន្តមកទៀតបងប្អូនចុច Tick មួយទៀតហើយចុច Tick នៅកន្លែងនេះមួយទៀតបន្តមកទៀតបងប្អូនចុចនៅសញ្ញា Download នេះចុចលើវាមួយមកនេះកម្មវិធីនេះគឺវាបាននឹង Download ហើយហើយបន្តមកទៀតបងប្អូនត្រូវទៅ Download នៅកម្មវិធីមួយទៀតសម្រាប់ធ្វើការពន្លា File នៅកម្មវិធីmini KMS activator របស់យើងនេះបងប្អូនវាយពាក្យថា7 tip នេះគឺជាកម្មវិធី7 tip របស់យើងចុចលើវាមួយមកអញ្ចឹងនៅតាមចំណុចនេះគឺវាអាស្រ័យទៅលើកុំព្យូទ័ររបស់បងប្អូនថាតើកុំព្យូទ័ររបស់បងប្អូនជាប្រភេទ32 bit ឬក៏64 bit សម្រាប់កុំព្យូទ័រដែលមានទំហំ64 bit សូមចុច download នៅខាងក្រោមចុចលើវាមកវាកំពុងតែធ្វើការដោនឡូតហើយអញ្ចឥឹងការដោនឡូតត្រូវបានបញ្ចប់ឥឡូវយើងបិទវាមកដើម្បីធ្វើការ activate window ទី1បងប្អូនត្រូវទៅធ្វើការបិទនៅកម្មវិធីចាប់មេរោគបងប្អូនជាមុនសិនអញ្ចឹងដើម្បីបិទនៅមុខងារចាប់មេរោគរបស់ window អញ្ចឹងយើងចូលទៅលើ start menu បន្តមកទៀតចុចទៅលើ setting នេះនៅកន្លែង update and security នេះបន្តមកទៀតស្វែងរកពាក្យថា Windows Security នេះនៅក្នុងចំណុចទី3ហើយបន្តមកទៀតនេះនៅកន្លែង Virus Threat Protection ចុចលើវាមកហើយស្វែងរកពាក្យថា Manage Setting នេះ Manage Setting នេះកន្លែង Manage Setting នេះមកបងប្អូនបិទទៅលើ Real Time Protection 1ចុចចេះមួយទៀតចុចចេះមួយទៀតនឹងទី3ចុចចេះមួយទៀតអញ្ចឹងដល់តបពីបិទហើយយើងចាប់ផ្ដើមទៅធ្វើការអាប់ដេតនៅ Windows របស់យើងទាំងអស់គ្នាចុចបើក File ដែលយើង Download មិញមិញមកអញ្ចឹងយើងត្រូវធ្វើការដំឡើងនៅ application 7zip ជាមុនសិនអញ្ចឹងយើងចុចដំឡើងវាមកបងប្អូនចុចយកពាក្យ Yes រួចហើយចុចយកពាក្យ Install រួចហើយចុចយកពាក្យ Close អញ្ចឹងការដំឡើង 7zip របស់យើងរួចរាល់ហើយអញ្ចឹងខ្ញុំធ្វើការ copy នៅ file KMS activator មកដាក់នៅ desktop ដើម្បីងាយស្រួលក្នុងការមើលអញ្ចឹងបន្តមកទៀតបងប្អូនចុចលើវាមកដើម្បីធ្វើការរំលាយ file របស់វាបងប្អូនចុចទៅពាក្យ 7zip រួចហើយចុចយកពាក្យថា extract file ចុចទៅពាក្យ OK នៅកន្លែងនេះគឺវាលូតពាក្យ password ឲ្យអញ្ចឹងបងប្អូនអាចចូលទៅមើលនេះ password នេះ password របស់វាគឺ appnee.com បាត់វាមកអញ្ចឹងបងប្អូនវាយមក appnee.com សូម password មក appnee.com តាមត្រូវហើយឬចុច OK អញ្ចឹងនេះប៉ារបស់យើងនេះគឺវាបានពលារួចរាល់ទៅហើយអញ្ចឹងដំបូងគឺបងប្អូនត្រូវចុចដំឡើងនៅ application របស់វាបងប្អូនចុចបើកវាមកនេះវានៅលោតទាំងនេះឲ្យអញ្ចឹងដើម្បីធ្វើការ activate គឺងាយស្រួលមែនតើដើម្បី activate នៅ Windows 10របស់យើងបងប្អូនគ្រាន់តែចុចនៅលើ Windows 10នេះមកបើសិនជា Windows 8ចុចនៅលើ Windows 8 Windows 7ចុចទៅលើ Windows 7បើសិនជាបងប្អូនសម្រាប់កម្មវិធីនេះផងដែរអាចឲ្យបងប្អូន activate នៅ Office របស់បងប្អូនចាប់ពី2010 2013 2016ដល់2019ផងដែរអញ្ចឹងថ្ងៃនេះខ្ញុំបង្ហាញតើការ activate Windows 10ដល់បងប្អូនតែប៉ុណ្ណោះអញ្ចឹងខ្ញុំសូមចុច activate Windows 10រួចចុចទៅពាក្យ Yes អញ្ចឹងការ activate គឺវានឹងដំណើរការសូមបងប្អូនធ្វើការរង់ចាំនេះ product activate successful អញ្ចឹងមានន័យថាការ activate របស់យើងនឹងគឺបានជោគជ័យទៅហើយអញ្ចឹងយើងចូលទៅមើល
window របស់យើងទាំងអស់គ្នាតើថាការ activate របស់យើងនឹងជោគជ័យដែរឬក៏អត់យើងចុចទៅលើ start menu ចុចទៅលើ setting set update and security រួចហើយបងប្អូនចុចទៅពាក្យ activation នេះ activation window is activated using your organize activate service អញ្ចឹងមានន័យថា window របស់យើងគឺបានធ្វើការ update រួចទៅហើយអូខេសម្រាប់ការទស្សនាសូមជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូបន្តទៀតសូមអរគុណ